ជារន្ធត់ខ្លាំងណាស់បរិមម្នាក់ជិះម៉ូតូលឿនជ្រុលទៅបុកសត្វគោរត់ឆ្លងផ្លូវបោកក្បាលបាក់កោះស្លាប់ខេត្តស្វាយរៀងដោយបរិមម្នាក់បានស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងបន្ទាប់ពីជិះម៉ូតូបោះពួយក្នុងល្បឿនលឿនជ្រុលទៅបុកសត្វគោរត់ឆ្លងផ្លូវកាលពីវេលាម៉ោង 4:30 នាទីរសៀលថ្ងៃទី13ខែមេសាឆ្នាំ2024នៅតាមផ្លូវកៅស៊ូក្នុងភូមិត្រពាំងបនឃុំព្រៃកូគីស្រុកចន្ទ្រាខេត្តស្វាយរៀងជនរងគ្រោះមានឈ្មោះសេកសវីភេទប្រុសអាយុ35ឆ្នាំដែលមានមុខរបរជាកសិករនិងរស់នៅភូមិព្រៃកូគីឃុំព្រៃកូគីស្រុកចន្ទ្រាខេត្តស្វាយរៀងបើតាមប្រភពបានប្រាប់បានថាដោយនាមុនពេលកាត់ហេតុជនរងគ្រោះជិះម៉ូតូម៉ាក Honda Dream ពណ៌ខ្មៅដែលមានពាក់សាលាលេខស្វាយរៀង 1Q1652 ដោយធ្វើដំណើរពីត្បូងទៅជើងក្នុងល្បឿនមួយយ៉ាងលឿនលុះដល់ចំណុចកាត់ហេតុជ្រុលបុកសត្វគោរត់ឆ្លងផ្លូវបណ្ដាលឲ្យដួលបាក់កស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងរីឯសត្វគោរត់បោលទៅបាត់ស្រមោលក្រោយកាត់ហេតុសពជនរងគ្រោះត្រូវបានសមត្ថកិច្ចប្រគល់ជូនក្រុមគ្រួសារដើម្បីយកទៅធ្វើបន្តតាមប្រពៃណីរីឯម៉ូតូសមត្ថកិច្ចយកទៅរក្សាទុកនៅប៉ុស្តិ៍បន្តស្រាវជ្រាវស្វែងរកសត្វគោនិងរោគម្ចាស់ដើម្បីចូលខ្លួនមកដោះស្រាយទៅតាមនីតិវិធីច្បាប់